4យុទ្ធសាស្ត្រទ្វាជ័យធរកំតិចពោជនាមេទី14តម្រេចធរខឹងធរវងវែងធរធាតុដីធាតុទឹកធាតុខ្យល់ធាតុភ្លើងកាយវិជ្ជចិត្តសង្ខារមិនទៀងអតីតអនាគតបច្ចុប្បន្នធរជាទុកមិនមែនខ្លួនធរឯណានិមួយតែមានការកាត់ជាធម្មតាធរទាំងអស់នោះរមែងមានការរលត់ទៅវិញជាធម្មតាសូមឲ្យសពសត្វបានក្តីសុខធរកំតិចពោជនាមេទី14ចាប់តែប៉ុណ្ណេះធននេះតម្លៃ10000ដុល្លារឬ4សែនបាតឬ40លានរៀលក៏សង្ខាងផ្នែកចំណេះដឹងប្រចាំថ្ងៃតម្កល់ទុកក្នុងព្រះពុទ្ធសាសនានិងពិន័យកាត់ក្តីទុក500ជាតិដល់ជនណាដែលផ្ចាញ់ផ្ចាលតាមហេតុសំគួរតាមហេតុ0612ដោយព្រះភិក្ខុចន្ទរិតៈហៅបណ្រេតជាម្ចាស់ក្បួនអនុមោទនា